ការមិនឲ្យយកទូរស័ព្ទចូលសាលាលោកគ្រូបានចេញវិធានការនេះដើម្បីកុំឲ្យសិស្សកិច្ចសាលាទៅលេងហ្គេមញ៉ែគ្នាលេខ2ពូលេខ2បាទអូយចេះស្ដាប់ហុញមិនមើលមានវិធីសាស្ត្រអីរៀនបានលេខ2បានចំណាត់ថ្នាក់ល្អអញ្ចឹងត្រឹងមើលមេរៀនមកមើលមេរៀនម៉ោងប្រហែលខ្លះម៉ោងពេលបើពេលថ្ងៃខ្ញុំជាប់រៀនគួរអត់បាននេះដល់ពេលល្ងាចទៅម៉ោង7ដល់ផ្ទះចាប់ហូបបាយអីហើយចាប់ដើមមកទឹកហើយមើលមេរៀនរៀនថ្នាក់ទីម៉ានទី7អេតជាប់លេខម៉ានជាប់លេខខ្ញុំភ្លេចលេខបាត់ហើយមកគ្នាសើចមើលមើលកាត់ពេញមើលចោលលេខម៉ានមើលចោលលេខម៉ានមើលជាប់លេខមើលមែននេះអាជាប់លេខម៉ានមើលណាគេដឹងថាអាអូនចំណានជាប់លេខម៉ានមើលណាគេដឹងប៉ុន្តែចាំខ្ញុំសុំជួបសម្ភារជាមួយអូនអូនថ្នាក់តូចតូចបន្តិចបងប្អូនព្រមមុនហ្នឹងខ្ញុំបានសម្ភារជាមួយអូនអូនថ្នាក់ទី12ឥឡូវជួបមួយអាអូនអូនតូចតិចអូនមានសួរសុំជាលើទីមកមួយបាទឈ្មោះអីខ្ញុំឈ្មោះម៉ូនបញ្ញាបញ្ញាអាយុប៉ុន្មានហើយខ្ញុំអាយុ13ឆ្នាំរៀនថ្នាក់ទីម៉ានមួយទី 7D បាទ D បាទអូនមានទទួលដំណឹងឬក៏ដឹងពាក់ព័ន្ធទៅនឹងការអនុវត្តរបស់សាលាមិនអនុញ្ញាតឲ្យយកទូរស័ព្ទដៃទំនើបចូលក្នុងថ្នាក់ឯងដឹងណាបាទអូនអញយល់មិនដែរចំពោះខ្ញុំយល់ឃើញថាការមិនឲ្យយកទូរស័ព្ទចូលសាលាលោកគ្រូបានចេញវិធានការនេះដើម្បីកុំឲ្យសិស្សកិច្ចសាលាទៅលេងហ្គេមញ៉ែគ្នានឹងទៅរោងកាហ្វេឆាតអីផ្សេងផ្សេងតែមកទៀតចុះរងថ្ងៃក្មួយដែលយកទូរស័ព្ទដៃទៅនៅចូលហ៎ខ្ញុំអត់ដែលយកមកផងម៉ាក់អត់ឲ្យយកមកឬបាទម៉ាក់អត់ឲ្យយកមកចាំមានទូរស័ព្ទដៃណាយកមករៀនអត់ខ្ញុំអត់ដែលយកមកផងគាត់ខ្លាចខ្ញុំទៅកិច្ចសាលាលេងហ្គេមដើរលេងជាមួយបងភឿនជក់អ្វីផ្សេងផ្សេងហើយដល់កិច្ចសាលាកន្លងខ្ញុំអត់ដែរផងរៀនបានលេខម៉ានខ្ញុំលេខ10លេខ10បាទមែនអីលេខ10យើងអាចនិយាយបានថាបង្គូហើយណាបាទសិស្សប្រហែលនេះសិស្ស49នាក់49នាក់បានលេខ10មែនអីបង្គូហើយគួរសមហើយម៉ាក់តាដែលណែនាំមិនអត់ទេគាត់ណែនាំកុំឲ្យសេពគប់ជាមួយអ្នកកិច្ចសាលាលេងហ្គេមនឹងមិនគោរពលោកគ្រូអ្នកគ្រូនិងចាស់ទុំរងថ្ងៃមួយគោរពលោកគ្រូអ្នកគ្រូគោរពចាស់ទុំបាទគោរពគោរពណោះបាទគោរពលោកគ្រូអ្នកគ្រូគោរពចាស់ទុំពេលដែលយើងដើរជួបចាស់ទុំយើងធ្វើម៉េចយើងត្រូវលើកដៃសំពះញញឹមនិងអោនគោរពអូខេល្អមែនទៀនគួយអើយគួយហើយអនុវត្តរងថ្ងៃហ៎ផ្ទះនៅណាអូនផ្ទះនៅណាផ្ទះខ្ញុំនៅពីខាងកើតវត្តដីក្រហមខាងកើតវត្តដីក្រហមបាទក្បែរនេះទេបាទហើយរងថ្ងៃជិះមករៀនជីកង់មើលអូគ្នាគ្នាគេសើចចុះមានថ្នាក់ទីម៉ានក្មួយតូចមែន7ទី7អាយុម៉ានហើយអាយុ11 11ឆ្នាំបាទអឺឈ្មោះអីឈ្មោះខេនចេស្ដាចេស្ដាបាទអូយឈ្មោះល្អម្លេះអ្នកណាដាក់ឈ្មោះនឹងឲ្យប៉ាតាដាក់ឈ្មោះឲ្យបាទដឹងហេតុអីបានតាដាក់ឈ្មោះចេស្ដា
អត់ដឹងហងអត់ដឹងសោះហើយបាទហើយមានដឹងថាគ្រូមិនអោយសោះធំធំឬក៏បងប្អូនតូចតូចក៏ដោយដែលរៀនវិទ្យាល័យហ្នឹងយកទូរស័ព្ទដៃទៅលើចូលហ្នឹងដឹងដែរបាទមើលពូសួរតិចមើលមានអារម្មណ៍មិនដែរពេលដែលលើដំណឹងហ្នឹងមានអារម្មណ៍ថាសុបាយចិត្តបាយចិត្តដែរបាទដែលយកទូរស័ព្ទដៃទំនើបចូលហ្នឹងខ្ញុំអត់ដែរផងអត់ដែរទេណាបើថាយើងនៅតូចតូចបាទឲ្យខំរៀនបាទរៀនបានលេខម៉ាន?លេខ2ពូលេខ2បាទអូយចេះស្ដាប់ហុញមិនមានវិធីសាស្ត្រអីរៀនបានលេខ2បានចំណាត់ថ្នាក់ល្អអញ្ចឹងត្រឹងមើលមេរៀនមកមើលមេរៀនម៉ោងប្រហែលខ្លះម៉ោងពេលបើពេលថ្ងៃខ្ញុំជាប់រៀនគួរអត់បាននេះដល់ពេលល្ងាចទៅម៉ោង7ដល់ផ្ទះចាប់ហូបបាយអីហើយចាប់ផ្ដើមមុខទឹកហើយមើលមេរៀនអញ្ចឹងបាទម៉ាក់ទី7រៀនជាប់លេខ2បាទសិស្សប្រមាណអ្នកមួយសិស្ស45អ្នក45ជាមួយអូនដែរអត់ទេខ្ញុំម៉ាក់ទី 7A អូ 7A បាទឈុំហូចអ្នកណាជាប់លេខ1លេខ1ឈ្មោះអីឈ្មោះឆាតវីរៈវីរៈកូនដែរបាទឈុំលេខ1លេខ2យកប្រុសប្រុសហើយហ្នឹងចុះស្រីស្រីរៀនថ្នាក់អូនឯងជាប់លេខម៉ានជាប់លេខ3អីលេខបាទមានអីតាមផ្ញើទៅកាន់មិត្តភ័ក្ដិផ្សេងៗឲ្យកាត់ខំប្រឹងប្រែងសិក្សាដើម្បីឲ្យបកកែដូចអូនឯងហ៎មានមកនិយាយមកខ្ញុំបើចង់រៀនបកកែដូចខ្ញុំសូមឲ្យខំមើលមេរៀននឹងរៀនគួរឲ្យបានច្រើនរៀនគួរបានច្រើនទៀតបាទតាមដែលប្រើធ្វើការអីផ្សេងខ្លួនខ្លួនណែដែរដែរណែបាទហើយគាត់ដែររំខានពេលយើងរៀនអត់អត់ទេអត់ដែរទេបាទពេលរៀនដឹងរៀនណោះបាទមានអីអរគុណប៉ាម៉ាក់អេមានមើលនិយាយមើលសូមឲ្យប៉ាម៉ាក់មានសុខភាពល្អនិងអាយុវែងប៉ាម៉ាក់ពងមើលម្ដងទៀតមើលមិនទៀតហើយសូមឲ្យគាត់រកស៊ីមែនបានបានលុយឲ្យកូនចាយច្រើនច្រើនយកមកខិតខំរៀនណាបាទអូខេអរគុណអូនណាក្មួយក្មួយចេស្ដាអរគុណក្មួយក្មួយទាំងអស់គ្នាអរគុណឲ្យនាំគ្នាខិតខំប្រឹងប្រែងរៀនមើលមកចំណោមនេះមានបាតតារាងហ៎មានសិស្សណាបាតតារាងហ៎សិស្សណាដែលរៀនខ្សោយហ៎សុតខ្លាំងខ្លាំងហ៎ចំមើលពូសួរតាមអ្នកមកសនុមកអ្នកមកសនុអូនរៀនចប់លេខម៉ានក្មួយ23អើគួសំឈ្មោះអីឈ្មោះអីពូហើយករណាករណាបាទករណារៀនថ្នាក់ទី7អីទី7អែប7អែបឈ្មោះឈ្មោះអីខ្ញុំឈ្មោះម៉ូតហារីជាប់លេខម៉ានជាប់លេខ13 13ថ្នាក់ទីម៉ានថ្នាក់ទី 7D 7D ឈ្មោះឈ្មោះអីគ្រូឧត្តមឧត្តមបាទឧត្តមរៀនថ្នាក់ទីម៉ានទី 7 អែ 7 អែបាទរៀនជាប់លេខម៉ាន25ហ៎25មកក្មួយឈ្មោះអីខ្ញុំឈ្មោះញ៉នជូហ្វុងជូហ្វុងបាទហ្វុងរៀនថ្នាក់ទី7ឈ្មោះខ្ញុំរៀនថ្នាក់ទី 7B ចប់លេខម៉ានចប់លេខ9លេខ9អាយមកក្មួយម្នាក់ទៀតមកកុំលាក់លៀមមកក្មួយមកពូសួរតិចមើលឈ្មោះអីក្មួយឈ្មោះហាន់ចំណានហ៎ហាន់ចំណានរៀនថ្នាក់ទី7ទី 7F ចប់លេខម៉ានចប់លេខខ្ញុំភ្លេចលេខបាត់ហើយមកនេះសើចមើលមើលកាត់តិចមើលចោលលេខម៉ានមើលចោលលេខម៉ានមើលជាប់លេខមើលមែននេះអាចជាប់លេខម៉ានមើលណាគេដឹងថាអាអូនចំណានជាប់លេខម៉ានមើលណាគេដឹងអត់ទេ
ណាដឹងមើលចំណានមើលចុះលេខម៉ានក្មួយមើលមើលសួរមួយនេះចាំចំណាត់ថ្នាក់របស់យើងមិនទៅសួរគេវិញហ៎អត់បានមើលអត់បានមើលចំណាត់ថ្នាក់របស់យើងអាអូនមិនដឹងអាអូនអូនមិនដឹងចំណានចុះលេខម៉ានទេ28ហ៎អត់ចាំហងអត់ចាំហ៎អត់ចាំជា3មើលមើលមានអូននេះប្រធានថ្នាក់ហ៎អត់ដឹងចំណានចុះលេខម៉ានទេតែខ្ទង់ប៉ុន្មានមានដឹងខ្ទង់3ជាង3ជាងអាចំណានហើយចំណានខំរៀនដល់ក្មួយណាពូអត់បំបាក់ទឹកចិត្តក្មួយទេប៉ុន្តែលើកទឹកចិត្តឲ្យក្មួយខិតខំប្រឹងប្រែងសិក្សារៀនសូត្រណោះដែរលេងហ្គេមឲ្យមកពូសួរត្រង់ឆ្លើយត្រង់អត់អត់ទេបាទមកមករៀននឹងដែរដើរលេងដែរអីអត់ហងអត់ទេបាទអឺខំរៀនឡើងវិញហ៎កុំបដាច់បដាច់អស់មើលនោះចេះស្ដាគេតូចជាប់លេខ2អឺហើយចំណានជាប់លេខ3ជាងបាទហើយខ្លួនឯងអត់ដឹងវាអត់ដឹងចំណាត់ថ្នាក់លេខប្រហែលទៀតខំរៀនឡើងវិញណាពូលើកទឹកចិត្តឲ្យក្មួយនេះខែនឹងជាប់លេខថ្នាក់ជាប់ខែនឹងជាប់ហើយបាទតាដឹងលេខប្រហែលហើយបាទចុកញ៉ាចំណានចំណានផ្ទះនៅម្ដុំណាខ្ញុំផ្ទះនៅម្ដុំវត្តឈុកនៅវត្តឈុកហ៎បាទអើក្បែរនេះបកាយណាបាទអើខំរៀនក្មួយណាអាយុប៉ុន្មានចំណានវិញ10ហ៎3 13បាទអីចង់ផ្លេចអាយុខ្លួនឯងទៀតនេះបាទក៏ចំណានណាអរគុណក្មួយណាក្មួយក្មួយនាំនេះទៅផ្ទះនឹងឲ្យពូអរគុណច្រើនដែលឲ្យពូសំភារហើយឲ្យពូផុសរត់ចុះឲ្យផុសរត់ផុសហើយឲ្យផុសអឺឲ្យផុសចាំងពូនឹងផុសជូនក្មួយក្មួយទាំងអស់គ្នាហើយនាំគ្នាខិតខំប្រឹងប្រែងរៀនសូត្រណាប្រធានថ្នាក់មើលគេមើលឯងផងមើលសាសនាដែលខូចអើលេីដាំហ្នឹងណាអើព្រោះសាលាបានអនុវត្តហើយមើលអាអូនចំណានខូចទេអត់ខូចហងអត់ខូចទេវាអត់សូវខូចបានហើយតែរៀនមិនដែរមិនបានគាត់ជាប់លេខឆ្ងាយជាងគេមកវាអត់សូវមើលមិនរៀនណាអញ្ចឹងហ៎បាទចាប់មួយចោលលេខណាលេខហីហើយនឹងជាប់លេខ3លេខ3ខ្ញុំលេខ2លេខ3មកនៅដើមគ្នាអូយមើលលេខ2អើយអាចុយមុខអូតម្រងមុខលយហ្មងខំរៀនទៀតក្មួយណាខំរៀនទៀតក្មួយមួយណាអរគុណក្មួយមួយអរគុណអរគុណច្រើនអរគុណអឺជំរាបលាសុខសប្បាយអូខេសុខសប្បាយក្មួយមួយតោះដល់នេះទៅផ្ទះញ៉ាំបាយញ៉ាំទឹកកុំជីដើរលេងចំណានទៅហើយប្រិមត្តខ្ញុំនៅវិទ្យាល័យហ៊ុនសែនឈូកហើយមិញបងប្អូនថ្នាក់ទី7ដែលខ្ញុំបានសម្ភាសពួកគាត់ពាក់ព័ន្ធទៅនឹងការរៀនរបស់គាត់តើគាត់រៀនចប់ចំណាត់ថ្នាក់មិនដែរមានខ្លះក៏ល្អទៅខ្លះក៏បង្គួរទៅខ្លះក៏រៀនខ្សោយទៅក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺសូមលើកទឹកចិត្តឲ្យពួកគាត់ខិតខំប្រឹងប្រែងសិក្សារៀនសូត្របន្ថែមទៀតដើម្បីក្រេបយកចំណេះដឹងក្លាយជាពលរដ្ឋល្អនៅក្នុងសង្គមហើយយើងអាចមានឱកាសបើកាលណាយើងចេះដឹងហើយយើងអាចរកចំណូលរកអីទ្រទ្រង់ជីវភាពគ្រួសារយើងបានល្អប្រសើរហើយណោះអរគុណចឹងមានអីវិវត្តបន្ថែមយើងវិវត្តជូនទៅដល់បងប្អូនរបស់យើងជាបន្តបន្តទៀតសូមជម្រាបជូនចុងក្រោយបន្តិចសូមជម្រាបថានៅថ្ងៃទី15ខែកក្កដាឆ្នាំ2024គឺត្រូវនឹងថ្ងៃច័ន្ទសាលាវិទ្យាល័យហ៊ុនសែនឈូកនឹងអនុវត្តមិនអនុញ្ញាតឲ្យសិស្សានុសិស្សយកទូរស័ព្ទដៃទំនើបចូលក្នុងថ្នាក់រៀននោះទេប៉ុន្តែទូរស័ព្ទដៃ N7 ឬក៏ទូរស័ព្ទដៃមិនមែនទំនើបហ្នឹងអាចអនុញ្ញាតឲ្យពួកគាត់យកចូលបានក្នុងនោះ
សិស្សខ្លះក៏ឲ្យយកទូរស័ព្ទដៃទំនើបចូលដែរគឺសម្រាប់សិស្សដែលគាត់មានសិទ្ធិអត្ថភាពដូចជាប្រធានថ្នាក់ឬក៏ក្រុមការងារណាដែលគាត់មានអត្ថភាពជួយសម្រួលកិច្ចការងារសាលានឹងឯងតែម្ដងបងប្អូនហើយការអនុវត្តនេះគឺទទួលបានការសាទរច្រើនពីសិស្សសានុសិស្សនៃវិទ្យាល័យហ៊ុនសែនឈូកក៏ដូចជាអាណាព្យាបាលមួយចំនួនផងដែរសង្ឃឹមថាសាលាផ្សេងនឹងចូលរួមអនុវត្តជាបន្តបន្ទាប់ទៀតដើម្បីឲ្យគុណភាពសិក្សាកាន់តែល្អប្រសើរសម្រាប់សាលារបស់ខ្លួនជំរាបផងដែរថាកាលពីឆ្នាំកន្លងទៅបើយោងតាមខ្ញុំជួបសម្ភាសជាមួយនឹងលោកគ្រូនាយកនៅវិទ្យាល័យហ៊ុនសែនឈូកមានសិស្សនិទ្ទេស A រហូតដល់12នាក់ឯណោះបងប្អូនចាំមើលឆ្នាំនេះតើវិទ្យាល័យហ៊ុនសែនឈូកនឹងរកបានសិស្សនិទ្ទេស A ចំនួនប្រមាណអ្នកអរគុណគ្រូលី